សួស្តីបងថ្ងៃនេះបងសូមមកណែនាំពីកសៀវអគ្គិសនី3ឆ្នាំមុតថ្មីបងបងសម្រាប់សៀវនេះវិញគឺទៅតែចូលស្តុកក្តៅក្តៅមុខនេះវិញងាយស្រួលប្រើបងបងហើយក៏មានតួនាទីអាចកម្ចាត់ជាតិក្លូបានអាចកំណត់ទឹកនៅពេលដែលយើងចុចប្រើប្រាស់បានរក្សាកម្ដៅបានបងហើយសំខាន់អត់ស៊ីភ្លើងទេបងសម្រាប់មុខនេះងាយស្រួលអាចដោះយូរបែបនេះបានបងងាយស្រួលប្រើខ្លាំងមែនតើបងហើយមុននឹងបងបងយកទៅប្រើគឺយើងត្រូវដាក់ទឹកចូលសិនបងបងហើយនៅពេលដែលបងបងដាក់ទឹកចូលតិចបំផុតកុំឲ្យនៅក្រោមគំនូសនេះណាបងបងគឺគេមានគំនូសគេស្រាប់សម្រាប់ឲ្យយើងគាត់ហើយបើបងបងដាក់ទឹកច្រើនបំផុតបងបងអាចមើលគំនូសនៅក្នុងកសៀវគេគឺមានគំនូសបែបនេះអត់ឲ្យនៅលើហ្នឹងទេហើយបើបងបងចង់ដាក់ទឹកពាក់កណ្ដាលអីប៉ុណ្ណាគឺក៏បានដែរហើយសម្រាប់កសៀវនេះវិញគឺមានចម្រោះដល់ទៅ3លីត្របងប្រើបានច្រើនមែនតើនៅពេលដែលបងបងដាក់ទឹកហើយយើងគឺគ្រាន់តែយកមកដាក់ខាងក្នុងនេះជាការស្លាច់បន្ទាប់មកគឺយើងចុចប៊ូតុងប្រើប្រាស់ជាជំហានដំបូងយើងចុចបើកហើយខាងក្រោមនេះក៏មានភ្លើងសម្រាប់មើលទឹកនៅពេលយប់ហើយបេតុងគេអេក្រង់គេក៏ប្រើជាប្រភេទបេតុងមានភ្លើង LED បងងាយស្រួលមើលពេលយប់អីមិនបាច់ប្រើទូរស័ព្ទទេបងជាជំហានដំបូងវាចេញភ្លើងក្រហមបែបនេះមកបើន័យថាយើងយកទឹកដែលធម្មតាទឹកអត់ទាន់ពុះយកមកដាំបងហើយក៏អាចកំណត់សីតុណ្ហភាពបានដែរបើបងចង់បានសីតុណ្ហភាពឧទាហរណ៍អឺ60គឺវា auto ដល់60គឺវាឈប់ខ្លួនឯងរក្សាកម្ដៅដល់60នឹងរហូតបងហើយមួយទៀតមុខងារមួយទៀតបងបងចុចកន្លែងបេតុងមួយនេះវាចេញភ្លើងខៀវបែបនេះបើន័យថាទឹកហ្នឹងធ្លាប់ពុះម្ដងរួចហើយជាប្រភេទទឹកស្អាតទេបងឬមួយក៏ជាទឹកសុទ្ធទឹកល្អអីណាបងហើយអាចកំណត់សីតុណ្ហភាពបានដែរបងបើបងចង់កំណត់យក70គឺវា auto ទៅ70ដោយខ្លួនឯងតែម្ដងយើងមិនចាំនៅចាំមើលវាទេបងងាយស្រួលប្រើខ្លាំងមែនតើហើយបេតុងមួយនេះវិញសម្រាប់យើងចុចកំណត់ទឹកបងបងចង់បានទឹកចេញមកដាក់នៅក្នុងកែវយើងប្រហែលឧទាហរណ៍ចង់បាន50 ml គឺយើងកំណត់យកលេខ50 ml បងបងចង់យក60ឬមួយ70គឺវាលោតលេខនៅលើហ្នឹងឲ្យយើងមើលបងនៅពេលដែលយើងឧទាហរណ៍ចង់បាន70យើងចុចប៊ូតុងលុកសោនេះចុច2ដងបន្ទាប់មកចុចយកទឹកដើម្បីចេញគឺវាចេញមកតែម្ដងនេះបងនៅពេលដែលទឹកហ្នឹងគ្រប់ចំនួន70 ml គឺវាឈប់ដោយខ្លួនឯងតែម្ដងងាយងាយប្រើមែនតើហើយមួយទៀតបើបងបងចង់ឲ្យទឹកហ្នឹងធ្លាក់មករហូតយើងមិនចាំកំណត់ទេយើងចង់បានច្រើនបងបងចុចលុកសោនេះ2ដងបន្ទាប់មកដាក់ដៃយើងសង្កត់លើបេតុងមួយនេះ5វិនាទីវានឹងចេញទឹកតែម្ដងហើយបងបងចង់ឈប់យកទឹកហ្នឹងបងបងគាត់មកដៃចេញមកគឺជាការស្លាយតែម្ដងមុខនេះងាយងាយស្រួលប្រើអត់ស៊ីភ្លើងទេបងហើយខាងក្រោមគេនេះមានសម្រាប់ទ្រកែវទឹកហើយកន្លែងទ្រកែវទឹកនេះយើងអាចដោះស្ទះនេះដើម្បីចាក់ទឹកចោលបានណាបងបងបងចង់បាន chat ប្រភេទខាងប្អូនមាន promotion ពិសេសជូនណាបងហើយក៏មានម៉ូតថ្មីថ្មីដែរងាយស្រួលប្រើខ្លាំងមែនតើបង។